សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំចង់ចែករំលែកពីវិធីសាស្ត្រដើម្បីទទួលបានការជោគជ័យមិនថាក្នុងការសិក្សាមិនថាតែក្នុងអាជីវកម្មនិងការងារអ្នកគ្នាអាចស្ដាប់វីដេអូនឹងបានគឺខ្ញុំចង់ចែកចាយ3ចំណុចហើយចំណុចទាំង3ហ្នឹងគឺខ្ញុំបានអនុវត្តនិងធ្វើត្រាប់តាមហើយគឺវាទទួលបានលទ្ធផលល្អមែនទែនចា៎អញ្ចឹងកុំឲ្យខាតពេលយូរយើងទៅដល់3ចំណុចរបស់យើងអ្នកគ្នាចា៎អញ្ចឹងចំណុចទី1គឺពាក្យ focus ពាក្យ focus មួយម៉ាត់បានន័យថាផ្ដោតឥឡូវខ្ញុំនិយាយទៅលើការសិក្សាអ្នកគ្នាកំពុងទៅរៀនគណិតអ្នកគ្នាត្រូវផ្ដោតទៅលើមេរៀនគណិតអញ្ចឹងផ្ដោតនឹងបានន័យថាភ្នែកអ្នកគ្នាមើលទៅជឿអ្នកគ្នាស្ដាប់ឆ្ងល់អ្នកគ្នាណូទុកសួរចេះហើយត្រូវចែករំលែកពាក្យផ្ដោតបានន័យអញ្ចឹងពេលភ្នែកអ្នកគ្នាមើលវាកាន់តែឲ្យអ្នកគ្នាដឹងថាវាបានមកពីណាទៅជឿអ្នកគ្នាស្ដាប់វាកាន់តែជីកពីឫសគល់ឆ្ងល់វាកាន់តែបញ្ជាក់ថាវាពិតជាត្រឹមត្រូវហើយនៃលំហាត់ហ្នឹងពេលចេះចៃអំឡែកកាន់តែដឹងច្បាស់ពីគណិតផ្ទាល់តែម្ដងអញ្ចឹងពាក្យផ្ដោតពិតជាមានសារៈសំខាន់មែនទែនដល់អ្នកទាំងអស់គ្នាគឺភ្នែកអ្នកគ្នាត្រូវមើលគូវយល់ទៅជឿអ្នកគ្នាក៏ត្រូវស្ដាប់ឆ្ងល់ក៏ចេះសួរអ្នកដែលបកាសួរគ្រូដើម្បីឲ្យដឹងថាចម្លើយនឹងពិតប្រកបហើយពេលចេះហើយកាន់តែចេះអំឡែកការចេះអំឡែកពិតជាសំខាន់ណាស់ណាព្រោះពេលយើងអត់ចេះអីមួយគេសួរយើងហើយយើងប្រកាសជាជីកពីឫសគល់ហ្នឹងឯងថា2ហ្នឹងបានមកពីណា5ហ្នឹងបានមកពីណាអញ្ចឹងទៅយើងអាចចេះអំឡែកឲ្យគេធំទៅគឺសារពិតជាសំខាន់មែនទែនហើយបើយើងគិតតែផ្ដោតគិតតែមើលជាក៏ស្ដាប់ឆ្ងល់ក៏មិនហ៊ានសួរជាហេតុក៏មិនចេះម្លេចអានឹងមិនហេតុថាផ្ដោតទេអ្នកគ្នាត្រូវចងចាំពាក្យផ្ដោតនឹងភ្នែកមើលទៅជាស្ដាប់ឆ្ងល់ណូតសួរចេះត្រូវចេះចេះម្លេចនឹងគឺពាក្យផ្ដោតយើងចូលដល់ចំណុចទី2ចំណុចទី2គឺ working hand ពាក្យ working hand នឹងមកថាខិតខំប្រឹងប្រែងសម្រាប់នឹងគឺខ្ញុំចង់ឲ្យអ្នកគ្នាបែងចែកពេលវេលាបានធំធៅអ្វីដែលអ្នកគ្នាទំនេរគឺអ្នកគ្នាបែងចែកពេលវេលាដើម្បីទៅលើមេរៀនរបស់អ្នកគ្នាដែលឆ្ងល់គឺថា1 2អ្នកគ្នាគណិត2 3អ្នកគ្នាជីវៈ3 4អ្នកគ្នាលំហែកាយអញ្ចឹងណាព្រោះវាអាចធ្វើឲ្យអ្នកគ្នា stress អញ្ចឹងសម្រាប់ពាក្យ working hard នេះគឺបែងចែកពេលវេលាបានធំធៅពាក្យថាបែងចែកពេលវេលាហ្នឹងគឺខ្ញុំចង់ឲ្យអ្នកគ្នាចំណាយពេលលើមេរៀនដែលអ្នកគ្នាអត់ចេះចំណាយពេលទៅលើមេរៀនដែលអ្នកគ្នាឆ្ងល់បើអ្នកគ្នា stress គឺយើងមានពេលវេលាដើម្បីអ្នកគ្នាលំហែកាយព្រោះអ្នកគ្នាបានកាត់ផែនការអ្នកគ្នាថាមានពេលលំហែកាយត្រូវអត់ពេលយើងកាត់ផែនការហើយមិនអ្នកគ្នាកាត់ហើយអ្នកគ្នាទុកចោលហើយអ្នកគ្នាត្រូវមានការតាំងចិត្តខ្ពស់ក្នុងការធ្វើជាងក្នុងការតាំងចិត្តវាពិតជាសំខាន់មែនទែនបើអ្នកគ្នាកាត់ហើយអ្នកគ្នាបិទលើអញ្ចឹងអ្នកគ្នាកាត់ទៅដើរទៅមើលអ្នកគ្នាមានការតាំងចិត្តថានឹងធ្វើវាបានទេដូច្នេះវានឹងអត់ធ្វើអត់បានអញ្ចឹង1 2អ្នកគ្នាត្រូវមើលហិនកណិតអ្នកគ្នាមានការតាំងចិត្តត្រូវយកកណិតមកមើលឆ្ងល់ត្រូវសួរបើអ្នកគ្នាអត់ចាំទេអ្នកគ្នាធ្វើមិត្តភ័ក្ដិរបស់ YouTube YouTube គឺជាមិត្តភ័ក្ដិល្អៗរបស់ខ្ញុំពួកពេញខ្ញុំអត់ចេះសម័យកាខ្ញុំវាយថារបៀបធ្វើសម័យកា Yes គឺវាចេញវីដេអូជាង1000000វីដេអូខ្ញុំមើលហើយខ្ញុំមើលអស់ហើយខ្ញុំចុចតែសម្រាប់អ្នកដែលសំខាន់របស់ខ្ញុំដែលខ្ញុំត្រូវអត់ចេះកណិតហ្នឹងគឺខ្ញុំចុចពឹបលើកណិតហ្នឹងតែម្ដងអញ្ចឹងនេះគឺជាការ working hard គឺយើងខប់ប្រឹងប្រែងទៅលើមេរៀនណាដែលយើងអត់យល់ចំណាយពេលវេលាមួយវាបានច្រើនខ្ញុំតែងទៅលើក្នុង Facebook មិត្តភក្ដិខ្ញុំ share គេនិយាយថា I love Mike but Mike doesn't love me back ខ្ញុំស្រឡាញ់កណិតប៉ុន្តែកណិតអត់ស្រឡាញ់ខ្ញុំវិញសោះហើយបើថ្ងៃបើកទៅកណិតមើលហើយអង្គុយគិតថាកណិតខ្ញុំស្រឡាញ់កណិតតែខ្លួនឯងនឹងអត់មានចេះឆ្ងល់ហើយអត់ចេះសួរចឹងមិនមានការស្រឡាញ់កណិតអ្នកស្រឡាញ់កណិតពិតមែនឆ្ងល់គេសួរចេះហើយគេចៃម្លែកគេតែតែមើលមើលរៀនកណិតគេតែតែស្រឡាញ់កណិតគេគិតថាកណិតនឹងសួរបានគេស្រឡាញ់មែនគេគិតថាកណិតនឹងបាក់ហើយគេស្រឡាញ់ឯងពេលគេចេះទៅគេគិតថានឹងស្រួលសួរហើយវាជាការស្រឡាញ់របស់គេឯងអូអ្នកគ្នាស្រឡាញ់បាយជើងចឹងបាយជើងអ្នកគ្នាតំតិញពាក់ទៅគេថាអ្នកគ្នាស្អាតយេអ្នកគ្នាតែតែថែអ្នកគ្នាតែថតវីដេអូមួយវាអ្នកគ្នាថែតែជូតពេលវាប្រឡាក់នឹងជាការស្រឡាញ់កណិតក្រោយគ្នាដែរអ្នកគ្នាតែតែចំណាយពេលមួយវាអ្នកគ្នាតែតែខិតខំប្រឹងប្រែងមើលកិច្ចការកណិតនឹងយេគឺវាទូបានលទ្ធផលល្អអ្នកគ្នាកាន់តែចេះកណិតបាយជើងអ្នកគ្នាកាន់តែស្អាតអ្នកគ្នាកាន់តែមានរូបរាងស្អាតនឹងគឺជាការវិភាគមួយឲ្យអ្នកគ្នាចង់ដឹងថាអ្វីទៅដែលហៅថាស្រឡាញ់ហ
ហើយនឹងគណិតស្រឡាញ់អ្នកទាំងអស់គ្នាវិញពេលអ្នកគ្នាស្រឡាញ់គណិតអូខេគណិតបកជឿអ្នកស្រឡាញ់អ្នកគ្នាវិញហើយហើយសម្រាប់ហ្នឹងខ្ញុំគិតថាពេលគាត់រៀបចំផែនការហ្នឹងមកពីមេហ៊ីនហ្នឹងគាត់អត់យល់ត្រត់បានគាត់រៀបចំហើយគាត់តែធ្វើខួរក្បាលគាត់ fresh ត្រត់ពេលគាត់ fresh ចឹងទៅខ្ញុំលើកទីចិត្តឲ្យអ្នកគ្នាឈប់កាន់ទូរស័ព្ទតទៅទៀតខ្ញុំចង់ឲ្យអ្នកគ្នាជិះកង់ដើរលេងលំហែអារម្មណ៍ឬក៏ស្ដាប់បទចម្រៀងតែខ្ញុំសូមគុំប៉ះទូរស័ព្ទទៀតព្រោះវាអាចធ្វើឲ្យមានការប៉ះពាល់ខ្លាំងដល់ខួរក្បាលពេលអ្នកគ្នាមើលទូរស័ព្ទយូរពេកវាធ្វើឲ្យអ្នកគ្នា stress មានអារម្មណ៍ថាឈឺក្បាលមែនតើអញ្ចឹងសូមលើកទឹកចិត្តឲ្យអ្នកគ្នាដើរលំហែកាយ Yes ជិះកង់បញ្ចេញគឺវាជាការដ៏ល្អមួយអញ្ចឹងក្នុងពាក្យ working hard នេះខ្ញុំចង់ឲ្យអ្នកគ្នារៀបចំផែនការបែងចែកពេលវេលាបានត្រឹមត្រូវហើយត្រូវចេះចំណាយពេលវេលាច្រើនមួយមេនៃអ្នកគ្នាស្រឡាញ់នឹងជាពាក្យ working hard ទី3គឺ never give up គឺមិនបោះបង់ខ្ញុំក៏ថាពាក្យនេះគឺខ្ញុំឃើញសរសើរសិស្សច្រើនមែនតើសឹងតែក្រាស្លាយដែរប្រើប្រាស់ពាក្យ never give up នឹងគឺគាត់តែងតែបោះចង់បោះបង់ចោលការសិក្សាគាត់ដែរខ្វល់ទួយរៀនមិនចាំតែឆ្លងថៃមិនអត់ chest stress អត់នឹងគិតមិនឈឺក្បាលឲ្យឃើញកណ្ដឹងដងដងស្អប់គ្រូស្អប់គ្រូ yes កណិតក៏ស្អប់អ្នកវិញដែរអញ្ចឹងកន្លែង never give up នេះគឺមិនបោះបង់ខ្ញុំចង់ឲ្យអ្នកគ្នាតស៊ូទោះកណ្ដឹងនឹង stress ប៉ុណ្ណាអ្នកគ្នាមើលទៅអត់យល់ប៉ុណ្ណាក៏អ្នកគ្នាគិតថាវាជាមេរៀនមួយដែលធ្វើឲ្យអ្នកគ្នាធ្លាក់អ្នកគ្នាតែងតែចំណាយពេលវេលាអត់ប្រយោជន៍ខ្ញុំចង់អ្នកគ្នាគិតថាវាជាមេរៀនមួយជាបទពិសោធន៍មួយដែលធ្វើឲ្យអ្នកគ្នាប្រជ័យខ្ញុំចង់ឲ្យអ្នកគ្នាយកមេរៀនបទពិសោធន៍ហ្នឹងមកសិក្សាឡើងវិញថាអ្នកគ្នាចំណាយពេលវេលាអត់ប្រយោជន៍ឲ្យខ្លះកិច្ចឆ្លាយខ្លះថាបោះចង់ថាបានបោះចោលការសិក្សាថាបានមកចង់បន្តវិញទៅមុខទៀតយេដោយសារតែអ្នកគ្នាអត់ឆ្លាញ់នឹងចូលចិត្តការរៀនសូត្រទៅអ្នកគ្នាបបងត្រូវអត់ពីព្រោះការរៀនសូត្រធ្វើអ្នកគ្នា stress ពេកអ្នកគ្នាអត់យល់អ្នកគ្នាអត់ចេះឆ្ងល់ហើយអ្នកគ្នាអត់ចេះសួរអញ្ចឹងខ្ញុំចង់អ្នកគ្នាគិតថាវាជាមេរៀនមួយហើយចូលធ្វើវាបន្តទៀតយកពេលវេលានឹងមកសិក្សាដងទៀតថាអ្នកគ្នាខ្ជិះខ្ជាយពេលវេលាទៅលើអីខ្លះហើយប្រែវាទៅលើមេរៀនណាអ្នកគ្នាអត់ចេះឆ្ងល់យកមកសិក្សាវាម្ដងទៀតសិក្សាវាហងៃទោះអត់ពេលទៅណាយ៉ាងហើយណាមើលទីអ្នកគ្នាត្រូវមើលវាឲ្យបានពេលអ្នកគ្នាឆ្ងល់ម៉ោង 2:10 យប់អ្នកគ្នាភ្លេចថាអ្នកគ្នាអត់ទាន់ធ្វើការហើយអ្នកគ្នាត្រូវខំប្រើភ្លាមព្រោះព្រឹកស្អែកដល់ម៉ោងចូលរៀនដល់ម៉ោងត្រូវប្រឡងគេអត់មានចាំមេរៀនហ្នឹងគេចូលមេរៀនថ្មីមួយទៀតហើយអញ្ចឹងខ្ញុំត្រូវសិក្សាឆាវជ្រាវហើយថាចម្ងល់នឹងបានមកពីណាហើយចម្លើយនឹងបានមកពីណា YouTube គឺជាមិត្តភ័ក្តិដ៏ល្អសម្រាប់អ្នកអញ្ចឹងអ្នកអាចសួរវាបានវាឆ្លើយគ្រប់សំណួរពេលអ្វីដែលអ្នកសួរគឺវាឆ្លើយអត់មាន no result ទេក្នុងYouTube គឺអត់ដែលមានពាក្យនឹងតែម្ដងអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្នាមានការតាំងចិត្តខ្ពស់ជឿជាក់ថាអ្នកគ្នាអាចធ្វើបានឥឡូវនេះខ្ញុំចូលសរុបទាំង3ចំណុចហ្នឹងទី1គឺ focus ពាក្យ focus មានថាផ្ដោតប្រែកមើលជាស្ដាប់ឆ្ងល់ note ចេះហើយត្រូវ share អូខេហ្នឹងពាក្យ focus ទី2គឺ working hard working hard ពីចាំផែនការចំណាយពេលវេលាមួយវាបានច្រើនហើយត្រូវបែងចែកពេលវេលាបានច្បាស់លាស់ទី3គឺមិនបោះបង់គឺ never give up គឺពាក្យ never give up គឺបានន័យថាត្រូវមានការតាំងចិត្តឲ្យខ្ពស់ក្នុងការសម្រេចចិត្តហើយហ៊ានបន្តដំណើរទៅមុខទៀតកុំមានការអត់ចិត្តសោះហើយចាប់ទុកវាជាមេរៀនមួយអរគុណបាយបាយអរគុណសម្រាប់ការទស្សនា